គួរឲ្យស្រណោះនឹកឃើញម៉ែម៉ែតែងនៅក្បែរម៉ែថែកូនម៉ែថ្នមម៉ែបំបងនិងប្អូនយំយន់ស្ងាត់សូនម៉ែបំពេចង់គៀងផ្លុងផ្លុងផ្ទះអង្គតូចទៀបរនៀបឬសៃខោផ្ទះគេក្ងួតទឹកឲ្យកូនគ្មានទុំនេម៉ែរេទៅចងនៅអង្គរឹងបីកូនថ្នមថ្នមបំបើដំកូនដេកលួអង្គស្ងាត់សូនឈឹងម៉ែក៏សម្រាននៅក្បែរនឹងដៃយល់អង្គរឹងភ្នែកប្រឹងខ្មិចកូនបងឈឺជុំតាំងស្រែកយំម៉ែយកដៃរុំលាមួលិចកូនតូចក៏ស្រែកមួយរុំពេជ្រម៉ែភ្លេចមិនបានយល់អស់រឹងពុកម៉ែមិនបានសម្រាន់ទេព្រោះកូនមាមេយំត្រហឹងប៉ុន្តែពុកម៉ែលោកមិនខឹងរវល់តែប្រឹងលួងលោមកូនកូនយំអត់ឈប់លោករិទ្ធខ្វល់កើតក្តីកង្វល់ដល់ជីដូនភ័យព្រួយពេកណាស់ពឹងបងប្អូនទាំងយប់ស្ងាត់សូនផ្អើលគេអែងពុកលើកូនបងទៅឈើជុំម៉ែស្ទុំបីកូនទ្រូងចំបាញ់រវល់វីវងដូចឆ្លួបផ្សាយលឹងឡើងមើលក្រែងសត្វវាខាំស្រមោចសង្កើចនឹងសង្អាឃើញហើយប្រហាញក្តិញខ្ញាំចាប់បានសម្លាប់
ជាប្រចាំអត់ខ្លាចបាបកម្មពីវេរីពុកម៉ែរាំងសារកូនប្រុសស្រីលោកប្រប្រណីគ្រប់អង្គាមានធម៌មេត្តាព្រមវិញលើកូនគ្រប់គ្នាឥតលំអៀងខោអាសាស្បៃសពសំពុតបំរំគង់គុតរត់ទៅជាងខោអើបានប្រុងព្រះទៅនាងដើរជាងចោបសាទិញរបស់ពុកម៉ែក្រខ្សត់អត់ធនធានលុយកាំងក៏គ្មានទិញខ្លាចអស់ពេលខ្លាំងទុកម៉ែអត់មានសំទឹងទុំកូនទាត្រូវតែបានបាននំចំណីនឹងមកហូបឆ្ងាញ់ឃើញពងសាច់ខ្លាញ់នៅក្នុងចានក្លៀនណាំងចង់ណាំងពុនប្រមានឈប់ខានវិញខ្ចប់មកផ្ញើកូនបានតិចបែចែករំលែកគ្នាគ្រប់គ្រាគ្រប់ពេលបងនិងប្អូនពុកម៉ែទ្រាំអត់លោថ្ងៃសូនធ្វើក្បួនចំឡងកូនគ្រប់គ្នាឃ្លៀននាងខំអត់សង្កត់ចិត្តរួងក្តីអាណិតកូនពុំងាយបាននំចំណីបែទុំទីបាញ់ចំស្ងួនភ្ងាកូនប្រុសស្រីម៉ែបានទុំពីមិនហ៊ានលេបបានត្រឹមតែក្រេបរួងចំណៃនំកូនឆៃសល់ជ្រូលើដីគួរអីម៉ែរឹងមកពីសាចំណៃត្រីសាច់មានតែទួចប្រាំងកាំងស្ដាងស្ដួយតិចណាស់ណា
mình hiện tranh chạy tục pra ca tình một an trong này còn xua tham mình bị xa mà lại tọp tha chộp thơ trầy nóm kìa chay chồng miền tô ấy bồ đây tha mà nề mình liền bụng mơ bị hot ở con lăng mà lo mà ăn mà cha chiên cồn bóng rồi bừng hà ơi có hiên bụng chiên tổ chăm khla con đuôi lực bộ ông a bỏ thnom thnom lực thả bay bom ta xóm ru khai cài côn dùng prai mình ruột thọ kinh đo muôn một tay chân lục mơ prayat tha ra xa đôi cái đây mẹ ta đốt nuốt lên bụng mai trom trổ thuở chia trưng của dân rõ lực con bụng mai